និយាយពីរឿងទូកលុងហើយនឹងទូកលើកក្តារផ្នែកទូកទាំងពីរនេះគឺសម្រាប់អ្នកដែលចេះធ្វើទូកលុងថាទូកលើកក្តារពិបាកអ្នកដែលចេះធ្វើទូកលើកក្តារថាទូកលុងពិបាកតែតាមការពិតពីជំនាញរបស់ជាងមួយមួយហើយនឹងខ្ញុំធ្លាប់ឆ្លងកាត់វាមិនជាខុសត្រូវគ្នាប្រហែលទេទូកលុងសំខាន់គឺពេលលុងពុំព្រៃពេលលុងពុំព្រៃបញ្ជាន់ពុំកុងវាចំលឿនគឺលឿនល្អដូចគ្នាតែទូកលើក្តារគឺសំខាន់គឺជារៀបបង្គងខ្នល់ទឹកបើរៀបទៅត្រូវជន់ពុំកង់ទៅត្រូវគឺវាលឿនដូចគ្នាអញ្ចឹងលំដាប់វាគឺមិនខុសគ្នាទេបន្ទាប់ផ្សំគ្នាទេហើយតាមការពិតមិនមែនថាទូកលុងនឹងវាមានរែងលបឿនបានថិតថេរយូរទេដោយសារតែទូកក្តារនេះមិនលឿនទេឬចុះឬឡើងវាខូចទូកទេតែបើធ្វើត្រូវលឿនវានឹងលឿនថិតថេរបានយូរឆ្នាំដូចគ្នានឹងសំខាន់គឺទូកយើងធ្វើទៅត្រូវគឺយើងអត់បានរើរុះនឹងអាលៀកកង់អាលៀកក្តារដាច់ដែកអីអាហ្នឹងវាទូកយើងនៅលបឿនថេរជាប់បានយូរនឹងការថែទាំរបស់គណៈកម្មការកីឡាករនិងគ្រូចាតកាអ្នកដឹកនាំទូកថែទាំបានច្រើនថែទាំបានល្អទៅក៏វាលឿនបានយូរហើយនឹងគណៈកម្មការអាចារ្យលោកអីនឹងជួយអញ្ចឹងទៅទូកនឹងក៏ស្ថិតថេរនៅបានយូរគង់វង្សផ្នែកខាងទូកលើកក្តារឥឡូវខ្ញុំនិយាយពីរឿងទូកលើកក្តាររយៈពេលវាចាប់ពីយើងរៀបធ្វើដំបូងថ្ងៃដំបូងពេលវេលាវាប្រហែលជាខ្ទង់មួយខែទៅមួយខែ5ថ្ងៃ10ថ្ងៃគឺរួចអស់ហើយមកចប់សពក្រុមអត់តែកំនូហើយនឹងអីទេតែមកតួទូកគឺចាយជាងចាយរួចចប់សពគ្រប់តែបើផ្នែកខាងទូកលុងខ្ញុំធ្លាប់ធ្វើគឺពីមួយខែ10ថ្ងៃឡើងទៅដល់មួយថ្ងៃមួយខែ20ថ្ងៃនេះមួយតួទូកនៅក្នុងទូទាំងស្រុកខ្មែរយើងគឺផ្នែកទូកចែវមានច្រើនគឺមានតែកំពង់ឆ្នាំងហើយនឹងខេត្តកណ្ដាលរាជធានីកំពង់ចាមកំពង់ធំទេតែមកចំណោមនៃទូកច្រើននៅក្នុងហ្នឹងផ្នែកទូកចែវមានតែពីរខេត្តទេគឺខេត្តកណ្ដាលហើយនិងខេត្តកំពង់ឆ្នាំងផ្ដាំផ្ញើទៅដល់បងប្អូនដែលជាអ្នកស្នេហាវិស័យផ្នែកខាងទូកងើទូកមួងនេះសូមជួយគាំទ្រផងព្រោះទូកចែវផ្នែកទូកចែវគឺទូកមួងនេះវាចិត្តអស់ហើយចិត្តដាច់ពូជហើយនៅសល់តិចតួចណាស់គឺមានតែផ្នែកខាងទូកអឺអ៊ំទេដែលគេមានអ្នកគាំទ្រច្រើនឥឡូវសូមជួយគាំទ្រដល់ផ្នែកខាងទូកចែវផងគឺជាវប្បធម៌របស់ខ្មែរយើងទេ។